ទូរទស្សន៍អ្នកជនយងទៅកាន់ព័ត៌មានពីខាងចក្រភពអង់គ្លេសនៅក្នុងសប្តាហ៍នេះអង់គ្លេសក៏ពោពេញទៅដោយបញ្ហាស្មុគស្មាញដោយសារតែមានការផ្ទុះឡើងនៅការតវ៉ាជាច្រើនក្រុមបានផ្ទុះឡើងនៅក្នុងប្រទេសអ្នកជននៅថ្ងៃទី29ខែកក្កដាឆ្នាំ2024កន្លងទៅនេះមានហេតុការណ៍វាយប្រហារដោយកាំបិតគឺការប្រើកាំបិតចាក់សម្លាប់ទៅលើក្មេង3នាក់បាទគុនក្មេង3នាក់នៅក្នុងចក្រភពអង់គ្លេសហើយព័ត៌មាននេះត្រូវបានផ្សព្វផ្សាយពីពេញបណ្ដាញសង្គមប៉ុន្តែនៅតាមរយៈបណ្ដាញសង្គមនោះគឺបានលើកឡើងថាខ្មាន់កំបិតដែលបានចាក់ទៅលើជនរងគ្រោះទាំង3នាក់នោះគឺជាជនមូស្លីមជាអ្នកស្វែងរកសិទ្ធិជ្រកកោនជាជនអន្តោប្រវេសន៍ស្វែងរកសិទ្ធិជ្រកកោនចូលមកកាន់ចក្រភពអង់គ្លេសជាហេតុនាំឲ្យមានក្រុមកុបកម្មមួយក្រុមធំបានបង្ហាញកំហឹងរបស់ពួកគេហើយប្រឆាំងទៅនឹងជនអន្តោប្រវេសន៍ចូលមកកាន់ទឹកដីអង់គ្លេសហើយនៅក្នុងសប្តាហ៍ដ៏ដែលនេះគេក៏បានមើលឃើញថាមានក្រុមអ្នកតវ៉ាមួយក្រុមទៀតក្រុមនោះគឺមិនប្រឆាំងក្រុមអន្តោប្រវេសន៍ចូលមកអង់គ្លេសទេគឺគាំទ្រឬអាចហៅបានថាក្រុមអ្នកតវ៉ាមួយក្រុមថ្មីនេះគឺជាអ្នកធ្វើការតវ៉ាប្រឆាំងជាមួយនឹងក្រុមកុបកម្មមួយក្រុមមុនដែលបានធ្វើសកម្មភាពយ៉ាងហិង្សានោះបញ្ហានេះបានបង្កឲ្យរដ្ឋាភិបាលអង់គ្លេសត្រូវអនុវត្តនូវវិធានការកាត់ដៅភ្លាមៗនៅក្នុងសប្តាហ៍នេះសូមលោកអ្នកទស្សនានូវព័ត៌មាននេះកាន់តែពិសដារបន្ថែមក្រុមអ្នកតវ៉ារាប់ពាន់នាក់ដែលជាក្រុមអ្នកតវ៉ាថ្មីមួយក្រុមទៀតបានប្រមូលផ្ដុំគ្នានៅក្នុងទីក្រុងនិងទីប្រជុំជននានានៅទូទាំងដែនដីអង់គ្លេសដើម្បីប្រឆាំងនឹងកុបកម្មនិងការជួបជុំគ្មានស្ដាប់ធ្នាប់ដែលបង្កឡើងដោយក្រុមស្ដាំនិយមជ្រុលប្រឆាំងជនអន្តោប្រវេសន៍កាលពីមួយសប្តាហ៍មុនការប្រមូលផ្ដុំគ្នាពីក្រុមអ្នកតវ៉ាមួយក្រុមថ្មីទៀតនេះគឺត្រូវបានធ្វើឡើងនៅភូមិខាងជើងនៃទីក្រុងឡុងទីក្រុង Bristol និងទីក្រុង Newcastle ភាគច្រើនជាការជួបជុំដោយស្ងៀមស្ងាត់ក្រុមអ្នកតវ៉ាប្រឆាំងការតវ៉ាទាំងនោះបានស្រែកថាជនភៀសខ្លួនត្រូវបានស្វាគមន៍នៅទីនេះកងកម្លាំងនគរបាលបានត្រៀមទប់ទល់អំពើហិង្សាបន្ថែមទៀតដោយមានមន្ត្រីរាប់ពាន់នាក់ត្រូវបានដាក់ពង្រាយនិងរំពឹងថានឹងមានការប្រមូលផ្តុំជាង100កន្លែងនៅទូទាំងដែនដីអង់គ្លេសអំពើហិង្សានៅក្នុងទីប្រជុំជននិងទីក្រុងនានាទូទាំងប្រទេសអង់គ្លេសនិងនៅអ៊ីរឡង់ខាងជើងត្រូវបានដុតបញ្ឆេះដោយព័ត៌មានមិនពិតតាមអ៊ីនធឺណិតមនោសញ្ចេតនានិយមជ្រុលនិងប្រឆាំងអន្តោប្រវេសន៍ក្រុមកុបកម្មជាបន្តបន្ទាប់ត្រូវបានបង្កឡើងដោយព័ត៌មានមិនពិតតាមអ៊ីនធឺណិតដែលថាជនសង្ស័យដែលបានចាក់សម្លាប់ក្មេងស្រីតូចតូច3នាក់នៅក្នុងទីក្រុង Southport កាលពីថ្ងៃទី29ខែកក្កដាគឺជាអ្នកស្វែងរកសិទ្ធិជ្រកកោនមូស្លីមវិហារស្លាមនិងសន្តាគារដែលប្រើជាលំនៅឋានសម្រាប់អ្នកស្វែងរកសិទ្ធិជ្រកកោនស្ថិតក្នុងចំណោមកន្លែងដែលជាគោលដៅក្នុងអំឡុងពេលមានវិបត្តិដោយហាងទំនិញមួយចំនួនត្រូវបានដុតបំផ្លាញនិងលួចយករបស់របរផ្សេងៗមានការចាប់ខ្លួនមនុស្សជាង400នាក់ពាក់ព័ន្ធនឹងកុបកម្មក្នុងនោះមនុស្សជាង140នាក់ត្រូវបានចោទប្រកាន់និងមួយចំនួនត្រូវបានកាត់ទោសរួចហើយការផ្ទុះឡើងនៃការតវ៉ានៅក្នុងចក្រភពអង់គ្លេសនៅសប្តាហ៍នេះត្រូវបានគេមើលឃើញថាជាការតេសឬក៏ជាការសាកល្បងទៅលើសមត្ថភាពរបស់លោក Keir Starmer នាយករដ្ឋមន្ត្រីដែលទើបកាន់តំណែងថ្មីរបស់ចក្រភពអង់គ្លេសទើបតែចូលបម្រើការបានមួយខែនាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer ហាក់ដូចជាព្រះរាជអាជ្ញាម្នាក់ដែលគាត់ធ្លាប់ធ្វើជាមេដឹកនាំនៃប្រទេសដែលមានឥទ្ធិពលមួយខណៈដែលលោកបានព្យាយាមបង្ក្រាបកុបកម្មដែលបានវាយលុកប្រទេសនេះកាលពីសប្តាហ៍មុនវិបត្តិដែលកំពុងកើតឡើងនេះគឺកំពុងសាក់លបងលើកដំបូងទៅលើសមត្ថភាពរបស់លោក Starmer ចាប់តាំងពីលោកឡើងកាន់តំណែងនៅថ្ងៃទី5ខែកក្កដាកន្លងទៅលោក Starmer បានស្ដីបន្ទោសអ្នកបំផុសគំនិតស្ដាំនិយមជ្រុលចំពោះការផ្សព្វផ្សាយពាក្យចចាមអារ៉ាមនិងរៀបចំការតវ៉ាដែលបានកំណត់គោលដៅទៅលើវិហារអ៊ីស្លាមមានការប្រើប្រាស់វោហារសាសបែបរើសអើងជាតិសាសន៍និងការវាយប្រហារដែលបង្កឲ្យមន្ត្រីនគរបាលជាង100នាក់បានរងរបួស
ព័ត៌មានមិនពិតបានចាប់ផ្ដើមផ្សព្វផ្សាយលើបណ្ដាញទំនាក់ទំនងសង្គមកាលពីសប្ដាហ៍មុនអំពីក្មេងជំទង់ដែលត្រូវបានចាប់ប្រកាន់ពីបទចាក់សម្លាប់ក្មេងស្រី3នាក់នៅក្នុងថ្នាក់រៀនរបាំដែលរៀបចំដោយអ្នកស្រី Taylor Swift និងធ្វើឲ្យមនុស្ស10នាក់ផ្សេងទៀតបានរងរបួសនាថ្ងៃទី29ខែកក្កដាជនសង្ស័យត្រូវបានគេកំណត់អត្តសញ្ញាណដោយមិនត្រឹមត្រូវថាជាអ្នកស្វែងរកសិទ្ធិជ្រកកោនជាជនមូស្លីមដែលបានបង្កើនភាពតានតឹងទាក់ទងនឹងរឿងជាតិសាសន៍និងជនជាតិភាគតិចដែលបានបង្កឲ្យខ្លាចជាភាពចលាចលដ៏ហិង្សានៅក្នុងប្រទេសអង់គ្លេសជុំវិញស្ថានភាពការតវ៉ាដ៏តានតឹងនៅឯចក្រភពអង់គ្លេសនៅក្នុងសប្តាហ៍នេះកាន់តែពិសាយើងមានការជួបរំថែមពីលោកជិនសេរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសេរីមនៅក្នុងចក្រភពអង់គ្លេសយើងបានមើលឃើញពីស្ថានភាពគឺតានតឹងមែនទែនដោយសារតែមានការតវ៉ាបានផ្ទុះឡើងច្រើននៅក្នុងចក្រភពអង់គ្លេសមានមួយក្រុមជាក្រុមគ្រប់គ្រងជនអន្តោប្រវេសន៍មួយក្រុមទៀតជាក្រុមប្រឆាំងជនអន្តោប្រវេសន៍ឥឡូវនេះចង់ឲ្យលោកលំអិតថាតើអ្វីទៅដែលជាកត្តាចម្បងដែលរុញឲ្យស្ថានភាពហ្នឹងគឺមានសភាពយ៉ាប់យ៉ឺនខ្លាំងនៅក្នុងសប្តាហ៍នេះនៅឯចក្រភពអង់គ្លេសបាទបាទមូលហេតុដែលធ្វើឲ្យស្ថានភាពនៅចក្រភពអង់គ្លេសមានក្បួនកុបកម្មផងមានក្បួនបាតកម្មផងពីសំណាក់ប្រជាពលរដ្ឋហ្នឹងដោយសារតែរឿងរ៉ាវហ្នឹងមិនមែនតែកើតនៅសប្តាហ៍ហ្នឹងទេតាំងពីសប្តាហ៍មុនម៉េះកើតឡើងចាប់តាំងពីថ្ងៃទី30ខែកក្កដាឆ្នាំ2024ហ្នឹងបន្ទាប់ពីយុវជនម្នាក់អាយុ17ឆ្នាំបានចាក់សម្លាប់ក្មេងស្រី3នាក់អាយុ16 17និងអាយុ6និង7 7និង9ឆ្នាំអញ្ចឹងក្មេងស្រីទាំង3នាក់នោះបានបាត់បង់អាយុជីវិតដោយសារតែយុវជនអាយុ17ម្នាក់ហ្នឹងបានអាយុ17ឆ្នាំម្នាក់ហ្នឹងបានចាក់សម្លាប់ហើយយុវជនដែលចាក់សម្លាប់កុមារី3នាក់នេះគឺជាមានឪពុកម្ដាយជាជនអន្តោប្រវេសន៍ជនជាតិរវ៉ាន់ដាមកពីប្រទេសរវ៉ាន់ដាឯណោះប៉ុន្តែយុវជននេះកើតនៅក្នុងចក្រភពអង់គ្លេសនឹងតែម្ដងប៉ុន្តែក្រោយពីមានការចាក់សម្លាប់ទៅលើកុមារី3រូបនេះមានក្រុមស្ដាំនិយមជ្រុលចក្រភពអង់គ្លេសហ្នឹងគេបំផុសជាព័ត៌មានមិនពិតបំផុសបំភ្លៃព័ត៌មានបំភ្លៃព័ត៌មានដោយបំភ្លៃថាយុវជនដែលចាក់សម្លាប់កុមារី3នាក់នេះគឺជាជនអន្តោប្រវេសន៍ហើយកាន់សាសនាអ៊ីស្លាមគេហៅជនមូស្លីមអន្តោប្រវេសន៍ហើយសមសិទ្ធជ្រកកោននៅចក្រភពអង់គ្លេសអាជ្ញាធរអង់គ្លេសនេះក៏សម្របសម្រួលនឹងឲ្យជនល្មើសនឹងបានរស់នៅនៅក្នុងចក្រភពអង់គ្លេសទៀតដូច្នេះគ្រាន់តែរឿងប៉ុណ្្នឹងសោះវារុញទឹកចិត្តរបស់ក្រមស្ដាំនិយមជ្រុលនឹងឲ្យចេញធ្វើកោបកម្មឡើងចាប់តាំងពីថ្ងៃទី30ខែកក្កដាឆ្នាំ2024នឹងដែលមានរយៈពេលជិត2សប្តាហ៍កន្លងមកហើយដែលឈានចូលដល់2សប្តាហ៍ហើយនៅសប្តាហ៍នេះក្បួនកោបកម្មរបស់ក្រមវិជាបកកុបកនឹងគឺបានបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរដ្ឋនិងឯកជនជាច្រើនរួមជាពិសេសគឺដុតរថយន្តនិងសម្ភារៈទ្រព្យសម្បត្តិនៅតាមដងផ្លូវនេះតែម្ដងប៉ុន្តែនៅថ្ងៃពុធសប្តាហ៍នេះក្រមប្រជាបាតកោដែលចេញធ្វើបាតកម្មប្រឆាំងទៅនឹងក្រមកុបកោនោះក៏មានចេញមកទៀតដែរដោយក្រមកុបកោនោះស្រែកថ្កោលទោសប្រឆាំងទៅនឹងជនអន្តោប្រវេសន៍ជាពិសេសជនអន្តោប្រវេសន៍ដែលកាន់សាសនាអ៊ីស្លាមប៉ុន្តែក្រមបាតកោដែលចេញធ្វើបាតកម្មនៅដើមសប្តាហ៍នេះបែរជាស្រែកគាំទ្រជនអន្តោប្រវេសន៍ទៅវិញដូច្នេះហើយបានជានៅរហូតដល់ថ្ងៃប្រហ័សសប្តាហ៍នេះគឺស្ថានភាពតានតឹងនៃការធ្វើក្បួនកុបកម្មនិងបាតកម្មនៅលើទឹកដីចក្រភពអង់គ្លេសនោះហាក់បានទូសាលហើយដោយសារតែក្រុមកុបកោដែលធ្លាប់តែបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរដ្ឋនិងឯកជនដែលប្រើអំពើហិង្សាវាយប្រហារទៅលើកងកម្លាំងសមត្ថកិច្ចជាដើមនោះនៅថ្ងៃពុធនិងថ្ងៃប្រហ័សសប្តាហ៍នេះហាក់ស្ងប់ស្ងាត់ទៅវិញដោយសារតែព័ត៌មានពិតអំពីអំពើឃាតកម្មនេះវាហាក់ដូចជាជ្រួតជ្រាបវាទៅបន្សាបព័ត៌មានមិនពិតដែលបំភ្លៃដោយក្រុមកុបកោនឹងហើយម្យ៉ាងទៀតក្បួនបាតកម្មរបស់ក្រុមប្រជាបាតកោដែលចេញធ្វើការប្រឆាំងទៅនឹងក្រុមកុបកោហើយគាំទ្រជនអន្តោប្រវេសន៍ក៏មានគ្នាកាន់តែច្រើនអញ្ចឹងសរុបមកវិញថាភាពតានតឹងនៅចក្រភពអង់គ្លេសគិតត្រឹមថ្ងៃប្រហ័សសប្តាហ៍នេះគឺហាក់មានភាពថមថយទៅវិញហើយมันមានការប៉ះទង្គិចគ្នាណាមួយទេថ្មីត្បិតតែព័ត៌មានคล้ายคล้ายដែលបំភ្លៃឡើងដោយក្រុមស្ដាំនិយមជ្រុលជាតិនិយមជ្រុលនោះត្រូវបានបំផុសឲ្យមានជាកំហឹងក៏ដោយក៏ដូចជាស្ងប់ស្ងាត់ទៅវិញដែរគិតត្រឹមថ្ងៃប្រហ័សសប្តាហ៍នេះបាទ
បាទងាកទៅមើលផលប៉ះពាល់ចាប់តាំងពីមានអំពើគប់បកម្មហិង្សាបានកើតមានឡើងនៅចក្រភពអង់គ្លេសដោយសារតែពួកគេទទួលបាននូវការបំផុសបំផុលតាមរយៈបណ្ដាញទំនាក់ទំនងសង្គមនេះជារួមគេបានមើលឃើញថាមានផលប៉ះពាល់អ្វីខ្លះបានកើតមានឡើងទៅលើប្រទេសជាតិមួយនេះបាទបាទចំពោះចក្រភពអង់គ្លេសផលប៉ះពាល់ហ្នឹងទី1គឺពាក់ព័ន្ធទៅនឹងសន្តិសុខនេះតែម្ដងសន្តិសុខនៅក្នុងចក្រភពអង់គ្លេសហាក់មិនសូវល្អទេនៅពេលបច្ចុប្បន្ននេះទោះបីជាក្រុមកុបកោនោះมันបានប្រព្រឹត្តអំពើហិង្សាมันបានវាយបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរដ្ឋនិងឯកជនក៏ដោយក៏ក្តីបារម្ភនៅត្រង់ថាព្រះវិហារអ៊ីស្លាមហើយនឹងទីតាំងដាក់ជនអន្តោប្រវេសន៍មកពីមជ្ឈមបូព៌ានានានោះកំពុងคลายទៅជាគោលដៅវាយប្រហារពីក្រុមកុបកោដែលស្ដាំនិយមជ្រុលជាតិនិយមជ្រុលហើយសន្តិសុខនេះคลายជាក្តីបារម្ភសម្រាប់ប្រជាពលរដ្ឋចក្រភពអង់គ្លេសផងដែរចំណុចទី2ពាក់ព័ន្ធទៅនឹងចរន្តការងារទាំងរដ្ឋនិងឯកជនហាក់មិនទាន់មានភាពរលូនធម្មតាដោយប្រក្តីទេមានន័យថាមិនទាន់វិលទៅរកប្រក្តីភាពវិញទេនៅពេលបច្ចុប្បន្ននេះដោយហាងលក់ទំនិញការិយាល័យធ្វើការទាំងរដ្ឋនិងឯកជនមួយចំនួនគឺមិនទាន់បើកទ្វារឡើងវិញទេដោយសារតែមានក្តីបារម្ភពីការប៉ះទង្គិចគ្នាក្រុមកពកនិងក្រុមបាតកោនៅទូទាំងចក្រភពអង់គ្លេសតែម្ដងហើយអញ្ចឹងវាមានផលប៉ះពាល់ដល់អាជីវកម្មនានាដល់ចរន្តការងារនៅក្នុងចក្រភពអង់គ្លេសចំណុចមួយទៀតពាក់ព័ន្ធទៅនឹងការប្រកបអាជីវកម្មជាលក្ខណៈគ្រួសារដូចជាលក់ដូរនៅតាមផ្សារឬក៏លក់ដូរនៅតូបតូចៗនៅតាមផ្លូវជាឬនៅក្នុងផ្ទះជាលក្ខណៈគ្រួសារជាដើមនោះគឺទទួលរងផលប៉ះពាល់ដោយសារតែម្ចាស់ហាងនិងអ្នកលក់ទំនិញជាលក្ខណៈគ្រួសារនឹងមិនទាន់បើកអាជីវកម្មវិញទេខណៈដែលក្រុមបាតកោមានទាំងក្រុមបាតកោគ្រប់គ្រងជនអន្តោប្រវេសន៍មានទាំងកុបកោប្រឆាំងជនអន្តោប្រវេសន៍ដែលកំពុងតែចេញធ្វើបាតកម្មនៅតាមដងផ្លូវនៅឡើយប៉ុន្តែគ្រាន់តែការធ្វើកុបកម្មនិងបាតកម្មនោះហាក់មិនបង្ហាញអំពើហិង្សាទេដោយទាំងសងខាងគឺត្រូវធ្វើឡើងដោយសន្តិវិធីប៉ុន្តែផលប៉ះពាល់នៅតែប៉ះពាល់ខាងសន្តិសុខចរន្តការងារនិងអាជីវកម្មប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋអង់គ្លេសនឹងបាទលោកស្រីមតារដ្ឋាភិបាលចក្រភពអង់គ្លេសដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រី Keir Starmer នៅក្នុងសប្តាហ៍នេះបានគ្រប់គ្រងស្ថានភាពដ៏តានតឹងនៅក្នុងប្រទេសតាមរយៈការតវ៉ានេះដោយមជ្ឈបាយណាខ្លះពីព្រោះថាមើលទៅលោកក៏បានប្រើពាក្យសម្ដីធ្ងន់ធ្ងរដែរទៅលើខាងក្រុមកុបកោដោយបានលើកឡើងថាការដាក់ទោសធ្ងន់ធ្ងរទៅលើមេដឹកនាំកុបកោគឺជាសារមួយដ៏សំខាន់ទៅកាន់ប្រជាជននៅក្នុងប្រទេសនោះបាទបាទរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រី Keir Starmer គឺបានចេញនៅចំណាត់ការ3ចំណុចសំខាន់ដែលក្នុងការទប់ទល់ទៅនឹងភាពគម្រើកគំចៅអំពួលរំជួលហើយនឹងការពុះពោកញ្ជ្រោលឡើងនៃកំហឹងរបស់ក្រមប្រជាបាតកោនិងប្រជាកុបកោនឹងដែលចំណុចទី1រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រី Keir Starmer បានបញ្ចេញនៅកងកម្លាំងប្រដាប់អាវុធកងកម្លាំងប៉ូលីសជំនាញបង្ក្រាបការទៅលើបាតកោនោះដល់ទៅ600នាក់ជាងចាប់តាំងពីថ្ងៃគៀសប្តាហ៍នេះហើយដើម្បីទប់ទល់ទៅនឹងអំពើហិង្សាណាមួយដែលបង្កឡើងដោយក្រុមកុបកោហើយក្នុងចំណោមប៉ូលីសជំនាញទាំង600នាក់នោះ6000នាក់នេះគឺបានចេញធ្វើប្រតិបត្តិការរួចទៅហើយក្នុងការទប់ស្កាត់អំពើហិង្សាណាមួយដែលអាចកើតឡើងចំណុចទី2ក្រុមបាតកោប្រមាណ420នាក់ត្រូវបានចាប់ខ្លួនជាពិសេសគឺក្រុមកុបកោដែលប្រើអំពើហិង្សាវាយបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរដ្ឋនិងឯកជននឹងគឺ420នាក់ត្រូវបានចាប់ខ្លួនក្នុងចំណោម420នាក់នោះក្នុងចន្លោះជាង100នាក់គឺត្រូវបានសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នខណៈដែលកាលពីថ្ងៃពុធសប្ដាហ៍នេះគឺខាងតុលាការបានកាត់ទោសក្រុមកុបកោ3រូបរួចជាស្រេចទៅហើយដោយកុបកោ1រូបកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំដោយចោទប្រកាន់ពីបទប្រើអំពើហិង្សាលើកងកម្លាំងសមត្ថកិច្ចនិងវាយបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរដ្ឋនិងឯកជនហើយកុបកោ2រូបទៀតក៏ត្រូវបានដាក់ជាចោទប្រកាន់ដាក់ពន្ធនាគារចន្លោះពីក្នុងរង្វង់20ខែផងដែរចំពោះការប្រព្រឹត្តអំពើហិង្សាក្នុងក្បួនកុបកម្មដូចគ្នាដូច្នេះចំណាត់ការទី2គឺការកាត់ទោសក្នុងល្បឿនលឿនទៅលើក្រុមកុបកោដែលប្រព្រឹត្តអំពើហិង្សានិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរដ្ឋនិងឯកជនចំណាត់ការទី3គឺលោកនាយករដ្ឋមន្ត្រីរបស់ចក្រភពអង់គ្លេស Keir Starmer ក៏បានពន្លឿននៅចំណាត់ការនានា
ពីសំណាក់កងកម្លាំងសមត្ថកិច្ចជំនាញដោយចាប់មេខ្លោងក្រុមកពកយកទៅដាក់មន្ទីរឃុំឃាំងជាបណ្ដោះអាសន្នដោយលោកបានបញ្ជាឲ្យរៀបចំទីតាំងពន្ធនាគារបណ្ដោះអាសន្នជិត500កន្លែងបន្ថែមទៀតដើម្បីដាក់ទោសទៅដាក់ដើម្បីឃុំខ្លួនដោយក្រុមប្រជាកពកនៅទូទាំងប្រទេសដូច្នេះចំណាត់ការ3នេះហាក់មានប្រសិទ្ធភាពមែនទែននៅពេលបច្ចុប្បន្ននេះហើយប្រសិទ្ធភាពខ្លាំងជាងគេនេះនៅត្រង់ថាព័ត៌មានពិតវាកំពុងតែចូលទៅបន្សាព័ត៌មានคล้ายคล้ายព័ត៌មានបំភ្លៃពីព្រោះព័ត៌មានបំភ្លៃថាជនដៃដាល់ដែលអាយុ17ឆ្នាំដែលចាក់សម្រាប់ក្មេងស្រី3នាក់ហ្នឹងជាជនមូស្លីមជាអ្នកកាន់សាសនាអ៊ីស្លាមហើយជាជនអន្តោប្រវេសន៍សូមសិទ្ធិរកោនតាមពិតគឺជននេះរស់នៅដោយផ្ទាល់កើតជាដោយផ្ទាល់នៅចក្រភពអង់គ្លេសដូច្នេះព័ត៌មានពិតនេះត្រូវបានផ្សព្វផ្សាយយ៉ាងព្រោងព្រាតនៅក្នុងបណ្ដាញសង្គមហើយវាចូលទៅបន្សាព័ត៌មានមិនពិតដែលធ្វើឲ្យក្រុមកុបកនឹងហាក់រសាយកំហឹងបន្តិចម្ដងទោះបីជាចេញធ្វើក្បួនកុបកម្មក៏ស្ថិតនៅក្នុងអហិង្សានិងមិនប្រព្រឹត្តបទល្មើសផ្សេងផ្សេងអំពើហិង្សាផ្សេងផ្សេងនៅក្នុងក្បួនកុបកម្មដែរវារួមផ្សំនឹងចំណាត់ការ3ចំណុចរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីគៀស្តាមើតាមទៀតក៏ធ្វើឲ្យចលនាបះបោនៅក្នុងចក្រភពអង់គ្លេសនឹងបានស្ងប់ស្ងាត់ច្រើនមែនទែនគិតនៅដល់ចុងសប្តាហ៍នេះបាទបាទសូមអរគុណលោកសរៀមយើងបន្តតាមដានបន្តទៀតអំពីស្ថានភាពនៃការតវ៉ានៅអង់គ្លេសជម្រាបលាបាទអរគុណ